สภาดำนางเรื่องสหรัฐอเมริกาปิดให้ประหัวดังถ่าประเทศเวียดนามมันกรอนแต่มีชั่วละใบละใบชางกาทวีตุรนกรรมลองแนบตู้มาในสกาปนุตีปนใต้เชื่อประเทศมวยได้มีชั่วอักเคราะห์ขนมอัมพูชุนดมนุษย์ไทม์ติดปีรัฐนิวอชิงตันเขียนบันทังสารดาเมียนสกเรติกาลูกคริสโตเฟอร์สมิธดำนางเรื่องสหรัฐอเมริกประจำรอนนิวเจอร์ซีย์บันทายปราบจูอาซิสไรท่าสหรัฐอเมริกนั่งมันอ่านลูกครูดอลประเทศเวียดนามตีประสันบาวเวียดนามเนื้อใต้มันทวีเอาประสาทางกากรุบสถิตมนุษย์ ลบบรรทออท่าไว้ได้สเพียสหรัฐอเมริกอาจทวีตบานในปีนี้คือบังการฉบับมวยดำไม่ดัดต้อนกรรมภายในเศรษฐกิจดอลเวียดนาม Thirdly, I'm the prime sponsor of the Trafficking Victims Protection Act of 2000. That too has a series of very โดยโลกบานจีบหายท่าขย่มจีนดักนอมบังการฉบับมวยดำไม่ประชังการจุนโดมนุษย์ในเวียดนามขนมชนามปีปอน เอาเยอะบางโรคคืนทาเวียดนามเชียร์ประเทศมุ้ยได้รวมลบสถิติกรรมก็มีอำเภอจุนโดมนุษย์นังการทัวร์ตรงนักการทุนทงโง่เฮาได้สหกรมอันตรายเชียร์เอาจำนวนทนายเล็กใบเชียร์ประเทศได้กระหม่อมพดขนงการรวมลบสถิติมนุษย์เลยปีนี้ตัดเตียดปัญหารวมลบสถิติมนุษย์ในขนมปุ่นทะเลเกียร์ในประเทศเวียดนามกำปองทัดเชียร์จำนวนต่อท่อมวย กรมเนี่ยคลอมมือสถิตมนุษย์อันตรายเชิดบานเซอร์บังเกตรอคืนถ่าเมียนการในมวยจำนวนได้จนเพียคลุ้นเวียดนามให้ได้จีกรมมินเนเนกาตะรกลกสไรนุตรัฐบาลสมัติเกตกัมพูชีจับบรรจุตะคุมแข่งนั่งทวีตรนกรรมในประเทศเวียดนามเนี่ยจำเรียงคางภายในสถิตมนุษย์สำหรับประเทศกัมพูชีนั่งเวียดนามเนี่ยสไรสระคมบันทายปราบวัชชุอาซิสไรถ่ากันลงมกกัมพูชีบานรวมโลบเลืออนุสัญญาสไลปิจุนเพียคลุ้นโดยสารรัฐทาพิบาลบานบรรจุประซองขมายคราวมวยจำนวน Well, I mean, there are cases where dissidents from Vietnam who fled to Cambodia, if they were ជនភៀសខ្លួនវៀតណាមខ្លះដែលមកជ្រកកោននៅកម្ពុជាប្រសិនបើពួកគេសកម្មខាងការរិះគន់រដ្ឋាភិបាលវៀតណាមនោះពួកគេប្រកាសជារងនៅសម្ពាធផ្សេងៗ រួមទាំងការធ្វើទុកបុកម្នេញរហូតដល់មានការចាប់បញ្ជូនទៅវៀតណាមវិញជាក់ស្ដែងដូចជាករណីប្រដាជនចឹមសខនដែលគេបញ្ជូនខ្លួនពីខេត្តតាកែវទៅឃុំខ្លួននៅវៀតណាមហើយម្នាក់ទៀតគឺលោកលេជីធ្វេដែលជាមេដឹកនាំកម្មករនៅពេលលោកមកដល់កម្ពុជាក្នុងឆ្នាំ2007ដើម្បីសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនោះក៏ត្រូវបានចាប់ខ្លួនបាត់ទៅហើយគ្មានដំណឹងតទៅសោះរហូតមកដល់ពេលនេះ ដូច្នេះវាបង្ហាញយ៉ាងច្បាស់ថាកម្ពុជាមិនមែនជាឋានសួគ៌ដ៏មានសមត្ថភាពក្នុងការអនុវត្តសិទ្ធិបញ្ចេញមតិបានទេដោយសារសមត្ថកិច្ចកម្ពុជាអាចចាប់ខ្លួនអ្នកទាំងនោះបញ្ជូនទៅវៀតណាមវិញហើយវៀតណាមនឹងធ្វើទរណកម្មធ្ងន់ធ្ងរការអះអាងរបស់អ្នកស្រីសារ៉ាខូមធ្វើឡើងនៅក្នុងសភាសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សបន្ទាប់ពីសន្និសីទបង្ហាញរបាយការណ៍មួយស្ដីអំពីការធ្វើទរណកម្មទៅលើអ្នកទោសន
ជនភៀសខ្លួនជនជាតិវីហ្គ័រចំនួន 20នាក់ទៅប្រទេសចិនវិញដែរជាថ្នូរទៅនឹងការផ្ដល់ប្រាក់កម្ចីដែលមានការប្រាក់ទាបចំនួន 1000 ដុល្លារសហរដ្ឋអាមេរិករបស់ចិនមកដល់កម្ពុជាអ្នកស្រីសារ៉ាខូមមានប្រសាសន៍ថាកម្ពុជាបានរំលោភលើអនុសញ្ញាស្ដីពីជនភៀសខ្លួនក្នុងនាមកម្ពុជាជាប្រទេសម្ចាស់ហត្ថលេខីនោះអនុសញ្ញាស្ដីពីជនភៀសខ្លួនចែងថារាល់ប្រទេសជាម្ចាស់ហត្ថលេខីទាំងអស់ មន្ត្រីបញ្ជូនជនភៀសខ្លួនទៅកាន់ប្រទេសដើមរបស់គេជាដាច់ខាតប្រសិនបើប្រទេសនោះជាប្រទេសដែលអាចធ្វើឲ្យជីវិតនិងសេរីភាពរបស់ពួកគេជួបនឹងភាពប្រថុយប្រថានវត្ថុអាស៊ីសេរីមិនអាចសុំសេចក្តីអធិប្បាយពីសមត្ថកិច្ចរបស់កម្ពុជាបានទេកាលពីថ្ងៃសុក្រជនភៀសខ្លួនភាគច្រើនដែលត្រូវសមត្ថកិច្ចកម្ពុជាបញ្ជូនខ្លួនទៅកាន់ប្រទេសចិនឬប្រទេសវៀតណាមតែងរងនៅទណ្ឌកម្មធ្ងន់ធ្ងរហើយអ្នកខ្លះទទួលទោសដ
ប្រទេសវៀតណាមដែរដែលបានចាប់សម្រាប់ស្បង់ជីពរព្រះអង្គក្នុងគុកងើកប្រយៈពេលប្រាំមួយខែដោយបង្អត់ចង្ហាន់ប្រដាជគុណបន្តថាក្រុមអាជ្ញាធរវៀតណាមបានចាប់សម្រាប់ស្បង់ជីពរព្រះសង្ឃវៃបញ្ចូលគុកដូចជាសាធិធ ពេលគេចាប់អាត្មាដាក់ពន្ធនាគារនេះគឺពួកនោះគេចាប់សម្រាប់ទាំងកម្រលយ៉ាងណោះគឺយើងថាសម័យប៉ុលពតយើងមិនដឹងថារបៀបយ៉ាងណានេះប៉ុន្តែពេលគេចាប់ពួកអាត្មាប្រាំអស់នោះគឺចាប់សម្រាប់ចាប់សម្រាប់ស្មងជពោហើយបញ្ជូនចងឡើងឡានបោះឡើងឡានដូចជាចាប់ជូកចងចឹង
ព្រះដាច់គុណដំណើរការដាក់គុណដំណើរការទាំងសម្រាប់ស្បងចំពោះអត់មានឧបជាអត់មាននៅក្នុងវត្តវារាមអីទៅពួកនឹងនាំគ្នាមកចាប់ពួរអាត្មាសម្រាប់ស្បងចំពោះបោះចូលគុកទាំងឡងព្រះដាច់គុណបានថលមានធរណីការថានៅពេលដែលព្រះអង្គជាប់ក្នុងគុកងងឹតនៅប្រទេសវៀតណាមកាលពីឆ្នាំ2009នោះព្រះអង្គតែរងនឹងការវាយធ្វើទរណកម្មនិងបង្អត់អាហារយ៉ាងធ្ងន់ធ្ងរហើយរហូតមកទល់ពេលនេះ សុខភាពរបស់ព្រះអង្គតែមានការភ្លេចភ្លាំងច្រើននិងសុបិនអាក្រក់ជារៀងរាល់យប់ថែមទៀតបានទៅជួបពេទ្យអាមេរិកដែរបានប៉ុន្តែគេអត់បានធ្វើពិនិត្យសុខភាពអីទេគាត់ថាធ្វើថែខាងចិត្តសាស្ត្របងបានធ្វើបទសម្ភាសអីចឹងប៉ុន្តែគេបានអត់តម្លៃថាពួកអាត្មាទាំង5នាក់ហ្នឹងគឺមានការភ្លៀងភ្លាត់មានការវង្វេងជាដើមដោយសារការរំលោភបំពានលើការសម្លុត គម្រាមកំហែងដើម្បីយកចម្លើយក្រោយពីពេលជិញពីគុកមកនឹងហើយក្នុងពេលក្នុងគុកនឹងត្រូវការវាយដំត្រូវការសម្លុតគម្រាមកំហែងដើម្បីយកចម្លើយពួកអាត្មានឹងធ្វើពួកអាត្មាមានការភ័យនឹងសត់ថ្ងៃនឹងពេលខ្លះនឹករឿងចាស់មកនឹងគឺពេលដែលសឹងទៅក៏មានការសុបិនក៏យកសពអញ្ចឹងអ្នកទោសនយោបាយក្នុងគុកងងឹតនៅវៀតណាមភាគច្រើនត្រូវបានគេឃុំឃាំងក្នុងបន្ទប់តូចចង្អៀតទំហំប្រហែល3ម៉ែត្រការ៉េគ្មានកន្ទេលគ្មានមុងគ្មានភួយន
ពេលជប់គេតែងលឺសំឡេងមនុស្សត្រហូយយំដោយសារការឈឺចុកចាប់ពីការធ្វើទរណកម្មរបស់ឆ្មាំគុកដើម្បីសួរចម្លើយទីនោះប្រៀបដូចជាឋានរូបប្រាំបួនជាន់ដែរដែលសំបីតែអាហារក៏ពួកគេមិនអាចមើលឃើញថាតើជាអាហារប្រភេទណាដែរប្រដាជគុណបានថលមានធរណីកាថាអ្នកទោសម្នាក់សិកាភិជាច្រើនត្រូវគេវាយបញ្ច្រកឋានដែលគេមិនឲ្យស្គាល់ថាជាឋានអ្វីនោះឡើយហើយឋាននៅពេលដែលអ្នកទោសទាំងនោះត្រូវបានគេដោះលែងឲ្យមានសេរីភាពវិញ មនុស្សភាគច្រើនមានសតិអារម្មណ៍មិននឹងនោះហើយបីបួនឆ្នាំក្រោយមកក៏ស្លាប់បាត់បង់ជីវិតទៅទៀតរបាយការណ៍របស់លោកគ្រីស្តូហ្វឺស្មីតតំណាងរាជសហរដ្ឋអាមេរិកបានឲ្យដឹងថាយ៉ាងហោចណាស់មានអ្នកទោសម្នាក់សិកាជាង600នាក់ភាគច្រើនជាសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សនិងសកម្មជនសាសនាដែលកំពុងរងការធ្វើទារុណកម្មធ្ងន់ធ្ងរក្នុងគុកងងឹតនៅវៀតណាមសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋានក្នុងសហរដ្ឋអាមេ
សហព័ន្ធខ្មែរកម្ពុជាក្រោមទាមទារឲ្យរដ្ឋាភិបាលក្រុងហាណូយដោះលែងអ្នកទោសទាំងនោះឲ្យមានសេរីភាពដោយគ្មានលក្ខខណ្ឌខ្ញុំតាំងសារ៉ាដាវុជអាស៊ីសរីពីរដ្ឋធានី Washington